6 ខែទៅ24 ខែហើយ 90% វាកើតមុនអាយុ 3 ឆ្នាំចំពោះអត្រានៃការកើតគឺក្មេងប្រុសក្មេងស្រីកើតដូចតែគ្នាស្មើគ្នាហើយគេរកឃើញថាភាគច្រើនក្មេងគេរកឃើញ seropositive AHV 6 នៅអាយុ 2 ឆ្នាំហើយការចម្លងរបស់វាគឺវាឆ្លងតាមទឹកមាត់ហើយ peak infectivity របស់វាគឺនៅកំឡុងពេលដែលក្មេងក្តៅខ្លួនមានន័យថាវាមិនទាន់មានរ៉ាចំពោះ clinical manifestation របស់វាកន្លែងនេះគឺយើងចែកជា B passage pattern មានទី1មាន febrile fast ហើយមួយទៀត exanthemotor fast ដែលទី1នេះ febrile fast អាចចន្លោះពី1ថ្ងៃទៅ5ថ្ងៃដែលយើងសម្គាល់បានដោយមានក្តៅខ្លួននឹងកើតឡើងភ្លាមហើយភាគច្រើនក្តៅខ្លាំង 39.5 ក្តៅខ្លួនរយៈពេលវាអាច3ទៅ5ថ្ងៃហើយវាមានសញ្ញាបន្ទាប់បន្សំដែរអាចមានហៀសសម្បោរមានរិះអីបន្ថែមហើយក្នុងនឹងដែរគេរកឃើញថាវាមាន complication ដែល common មួយដែលរកឃើញរហូតដល់ 15% គឺ febrile seizure ហើយភាគច្រើនកើតទៅលើក្មេងអាយុ 6 ទៅ 8 ឆ្នាំទី2គឺ exanthemotor phase ដែលវាជា recovery phase ហើយចេញរ៉ាស់ឬវាជីហើយដែលរ៉ាស់ហ្នឹងវាចាប់ផ្ដើមនៅពេលដែលក្តៅខ្លួនបាត់ហើយអបរិញ្ញារបស់វាគឺរ៉ាស់វាតូច helping មានន័យថាពណ៌ផ្កាឈូកស្រាលហើយ almond shape វាមូលដែរតែរាងទៅវែងបន្តិច branching មានន័យថាពេលដែលយើងសកត់គឺវាសវាបាត់មួយទៀតដែរគេរកឃើញ Nakayama spot ដែលភាគច្រើន2ភាគ3នៃខេសដែលកើត Rosella infantum នេះគេរកឃើញនៅកំឡុងពេលថ្ងៃទី3ទៅថ្ងៃទី5ចំពោះរ៉ាស់នេះគឺដំបូងវាកើតនៅលើទ្រូងលើកហើយវាមូ centrifuge មានន័យថាវាចេញដូចគូខ្យងចេញពីក្នុងទៅក្រៅវាចេញទៅមុខចេញទៅ extremity ផ្សេងអញ្ចឹងហើយ lesion ហ្នឹងអាចវាកុងព្លុយអង្គមានន័យថាវាអាចជាប់គ្នា lesion ហ្នឹងអត់ទំមាស់ឈឺអីទេហើយវាបាត់ទៅវិញនៅក្នុងកំឡុងពេល24ទៅ48ម៉ោងបើអត់មានស្លាកស្នាមអីទេរូបនេះខ្ញុំចង់បង្ហាញពី Nakayama spot ដែលយើងមើលនៅក្នុងឃើញនៅក្នុង Roseola វាជា erythematous នៅ soft palate ហើយនឹងក្លោតនេះអត់ស្តៀងនឹងពួក Poschheimer spot ដូចនៅក្នុង Rubella ដែលវាជា Petechi ហើយ Measles ឬគូដឹងអានឹងមាន Copic spot ដែលជា sympathognomic របស់ Measles កន្លែងនេះខ្ញុំរាងមួយដើម្បី differential ជូននិគុណពី Copic spot Nakayama spot ហើយនិង Poschheimer spot ដែល Nakayama spot នេះវាមិនមែនជា sympathognomic របស់ពួក Rosella infantum ទេតែវាអាចរកនៅឃើញនៅក្នុងជំងឺ virus ផ្សេងទៀតតែបើ Copic spot ហ្នឹងអាចជា sympathognomic របស់ Measles រោគវិនិច្ឆ័យរបស់ជំងឺ Rosella infantum នេះភាគច្រើនគឺពឹងទៅលើ clinic ហើយពឹងទៅលើ B passage pattern របស់វាមានន័យថាក្តៅខ្លួនពេលដែលបាត់ក្តៅខ្លួនចេញរ៉ាស់ហើយចំពោះ investigation ផ្សេងដូចជា blood test serology ឬក៏ PCR អីគឺគេមិនសូវប្រើទេចំពោះការព្យាបាលក៏ស្រួលដែរsupportive ទេហើយបើសិនជាក្តៅខ្លួនឲ្យ antibiotic ហើយឲ្យញ៉ាំទឹកឲ្យច្រើនយើងអត់ត្រូវការ antiviral ឬក៏ antibiotic អីទេហើយមួយទៀតអីដែលសំខាន់គឺពយល់ឪពុកម្ដាយឬក៏អាណាព្យាបាលអំពី bedding port របស់ជំងឺហ្នឹងមានថាពយល់ថាជំងឺស្រាលទេហើយអីដែលត្រូវការពារប្រយ័ត្នគឺមាន febrile seizure មានន័យថាកូនក្តៅខ្លួនខ្លាំងអាចបង្កើត differential diagnosis របស់ជំងឺ Rosella infantum នេះគឺមាន Measles Rubella PBZ Scarlet Fever ឬក៏មាន Drug eruption ក្នុងត្រាងនេះក៏ខ្ញុំដាក់ដើម្បី differential ជំងឺ Rosella infantum ជាមួយនឹងជំងឺផ្សេងដែរតែ Rosella infantum របស់យើងដូចជំរាបជូនលោកគ្រូអណ្ដាលអញ្ចឹងក្តៅខ្លួនឲ្យបាត់ភ្លាមចេញរ៉ាស់ភ្លាមហើយអាចរកឃើញ Nakayama spot ពេលដែលបាត់ក្តៅខ្លួននឹងពេលកម្ដៅចុះ
ពួកមីសលអាចមាន 3C មាន complete spot អីចឹងបន្ថែមទៅហើយផ្សេងទៀតដូចជា rubella មាន lymphadenopathy ហើយ scarlet fever មាន strawberry tongue drug adaptation អាហ្នឹងយើងសួរ histor អ្នកជំងឺហើយជាទូទៅ drug adaptation អត់មាន prodrome របស់ viral syndrome ទេ complication របស់ជំងឺនេះចម្បងជាងគេគឺប្រកាច់ហ្នឹងឯងក្មេងប្រកាច់ហើយកម្រឃើញមានដែរencephalitis ហើយនិង setter epilepticus គេរកឃើញតែភាគច្រើននៅលើក្មេងដែលមាន immune compromise literature របស់ខ្ញុំចប់ហើយអានេះជា case study ក្មេងម្នាក់អាយុ11ខែនៅភូមិកំពង់ដីឃុំកំពង់ចិនត្បូងស្រុកស្ទូងខេត្តកំពង់ធំគាត់មកពីគ្រោះជំងឺផ្នែកពីគ្រោះជំងឺក្រៅនៅមន្ទីរពេទ្យបរិយាស្ទូងមកពីព្រឹកថ្ងៃ21ខែ12 2025ក៏មានអាការៈក្តៅខ្លួនអត់សូវបៅហើយហៀសបោរយៈពេល2ថ្ងៃអង្គទេសដងរបស់គាត់សម្រាប់ធម្មជាតិគ្រប់ខែទេហើយពេលកើត3គីឡូមួយខាំអត់មានជំងឺប្រចាំកាយទេគាត់ចាក់វ៉ាក់សាំងត្រឹមត្រូវតាមកាលវិភាគតាមសៀវភៅលឿងហើយអត់មានប្រវត្តិបាតុកម្មជាមួយចំណីអាហារឬក៏តាមពេទ្យទេយើងពិនិត្យរាងកាយរបស់គាត់កម្ដៅគាត់ 39.1 ជីបចរ142ចង្វាក់ដង្ហើម40កម្ពស់60សង់ទីម៉ែត្រទម្ងន់8គីឡូក្រាមសភាពទូទៅមើលទៅធម្មតាស្បែកអត់មានពងបែកអីទេអត់មានក្រហមទេហើយផ្នែកច្រមុះកំពង់កគឺយើងបើកមើលទៅអត់មានក្រហមតែវាមានហៀសបោហើយអត់មានស្ទាបទៅអត់មានហាមកូនកដៅទេចំពោះសួរបេះដូងពោះយើងមានអីគួរកត់សម្គាល់ទេមើលទៅនេះអម clinic របស់គាត់មើលទៅដូចជាអត់មានអីកត់សម្គាល់ដូចគ្នាឃើញ white blood cell 5.4000 hemoglobin 12.8 hematocrit 36.2 plaquette 255 monotrophil 66% ហើយ lymphocyte 32%អញ្ចឹងយោងតាម clinic របស់គាត់ដៅខ្លួនហៀសបោហើយនឹងអម clinic ប៉ុណ្នេះយើងដាក់រោគវិនិច្ឆ័យជា acute rhinopharyngitis ហើយត្រែតជាជំងឺ OPD ឲ្យតាមគាត់ទៅផ្ទះអញ្ចឹងយើងផ្ដល់ថ្នាំឲ្យអ្នកជំងឺទៅផ្ទះហើយយើងបញ្យល់ឲ្យគាត់ជូតខ្លួនកូនដោយសារក្តៅខ្លួនខ្លាំងហើយឲ្យថ្នាំប៉ារ៉ាសេរ៉ូ5មីលីលីត្រមួយថ្ងៃ3ដងកូន8គីឡូហើយខ្ល4មីលីក្រាមឲ្យ1មីលីក្រាមមួយថ្ងៃ2ដងហើយប្រាប់ឲ្យគាត់ឲ្យកូនញ៉ាំទឹកឲ្យបានច្រើនហើយយើងបញ្យល់ឲ្យគាត់ត្រឡប់មកវិញបើសិនជាកូននឹងក្តៅខ្លួនខ្លាំងប្រកាច់មានស្វាយឬក៏អត់ពីថ្ងៃក្រោយគាត់មកវិញម៉ែនាំកូនមកដោយសារមានចេញរះក្រោកពីដេកមកឃើញក្មេងក្រហមពេញស្បែកតែមានក្តៅខ្លួនទៀតទេហើយក្រហមហ្នឹងអត់មានរមាស់ឬក៏អត់មានពងបែកឬមានខ្ទុះអីទេសញ្ញាជីវិតពេលដែលមកលើកនេះកម្ដៅ 36.3 ជីបចរ102ចង្វាក់ដង្ហើម28ហើយកម្ពស់គីឡូអីនៅដដែលបើតាមការសួរនាំទៅគាត់បានឲ្យថ្នាំតាមវិជ្ជាវិទ្យាអត់មានឲ្យថ្នាំអីផ្សេងទៀតទេហើយយើងពិនិត្យរាងកាយមកឃើញស្នាមក្រហមពេញលើដងខ្លួនទ្រូងហើយនឹងក្បាលបាត់នៅពេលសង្កត់ហើយក្មេងហ្នឹងញ៉ាំបានឬបើកបានជាង2ថ្ងៃមុននេះជារ៉ាសដែលយើងឃើញលើក្មេងឃើញនៅលើពោះហើយនេះនៅមាននៅលើមុខដែរជាកងភ្លើងអង្រ៉ាសហើយជារ៉ាសនេះវាចូលគ្នាអញ្ចឹងយោងតាម histor របស់គាត់មានក្តៅខ្លួនហ្នឹង3ថ្ងៃគាត់ចូលមកថ្ងៃទី4នេះរឿងរ៉ាសហើយរ៉ាសហ្នឹងអត់មានរមាស់អត់មានឈឺអីទេអញ្ចឹងយើងអាចធ្វើរោគវិនិច្ឆ័យបានដាក់ថាជាជំងឺ Roseola infantum ហើយយើងអាចញែកជាមួយនឹង measles rubella scarlet fever ឬក៏ PBC ហើយចំពោះការព្យាបាលហ្នឹងក៏អត់មានអីដែរយើងcầnផ្ដល់ប្រឹក្សាម្ដងម្ដាយពីជំងឺរបស់កូនគាត់ហើយយើងមានឲ្យថ្នាំអីបន្ថែមទៀតទេតមកទៀតយើងបញ្យល់អំពីការត្រឡប់មកវិញបើសិនជាមានអាការៈប្រែប្រួលហើយឲ្យគាត់តាមដានមើលបើសិនជាមានផលវិបាកអីផ្សេងអញ្ចឹងទេនេះជា take home message សម្រាប់ជំងឺ Roseola infantum នេះវាជាជំងឺដែល common viral illness ទៅលើក្មេងភាគច្រើនកើតទាំងអស់គ្នាហើយ complication វាអាចមាន febrile seizure ដោយសារក្តៅខ្លួនខ្លាំងឬក៏មាន aseptic meningitis ឬក៏ encephalitis ហើយបើយើងដឹងពីដំបូងយើងអាចបញ្យល់ម៉ែឪកុំឲ្យគាត់ភ័យគាត់បារម្ភហើយមួយទៀតសម្រាប់គ្រូពេទ្យគាត់អាចជៀសវាងដល់ការធ្វើ investigation ផ្សេងៗដែលអត់ចាំបាច់
ហើយយើងដឹងថាវីរុសហ្នឹងគឺវានៅក្នុងទឹកមាត់អញ្ចឹងដើម្បីការពារវាគឺលាងដៃឲ្យបានស្អាតហ្នឹងទៅហើយកុំឲ្យក្មេងលេងជាមួយនឹងអ្នកដែលកើតជំងឺហ្នឹងហើយកុំឲ្យប្រើប្រាស់របស់ដូចជាពេងរបស់ចាំងឆ្នាំងឬក៏របស់លេងជាមួយក្មេងដែលមានជំងឺបាទខ្លីៗលោកគ្រូចប់ហើយខែខ្ញុំ បាទសូមអរគុណដល់លោកវិជ្ជបណ្ឌិតតុនរតនាដែលបានធ្វើបទបង្ហាញខ្ញុំគ្រាន់តែមានអនុសាសន៍មួយចំនួនផ្ដល់ទៅលោកគ្រូអ្នកគ្រូខ្ញុំជឿថាលោកគ្រូអ្នកគ្រូដែលធ្លាប់ពិគ្រោះជំងឺមួយកូនក្មេងប្រហែលជាធ្លាប់ជួបជំងឺហ្នឹងហើយព្រោះយ៉ាងតិចណាស់ក៏អាចជួបម្ដងក្នុងមួយជីវិតដែរព្រោះជំងឺហ្នឹងគឺភាគច្រើនកើតលើកូនក្មេងសឹងតែទាំងអស់នៅក្នុងសំបីលីទីក៏និយាយ nearly all children គឺមាន0 positive នៅអាយុ2ឆ្នាំទាំងអស់តែអ្វីដែលខ្ញុំចង់បង្ហាញលោកគ្រូអ្នកគ្រូគឺបទបង្ហាញនេះគាត់បញ្ជាក់ថាទី1វាជាជំងឺស្រាលទេមិនចាំបាច់ដល់ថ្នាក់ត្រូវគេងពេទ្យឬត្រូវបញ្ជូនទៅ ICU ឬក៏បញ្ជូនទៅពេទ្យធំអីលើកលែងតែក្នុងករណីមានប្រកាច់អញ្ចឹងហើយមួយទៀតអីដែលជាបទពិសោធន៍ដែលយើងជួបប្រទេសគឺ Roseola infantome ហ្នឹងយើងបាក់ធ្វើ diagnostic differential បំផុតគឺនៅពេលក្តៅខ្លួនហ្វាទី1គឺក្តៅខ្លួនដាក់ថ្នាំអត់ចុះទេអញ្ចឹងកាលណាទៅដាក់ថ្នាំអត់ចុះលោកគ្រូគិតទី1ច្បាស់ជាគ្រុនឈាមហីអញ្ចឹងតែអ្វីដែលយើងអាច differentiate បានគឺ clinical មានថាគ្រុនឈាមតែក្តៅខ្លួនខុសគ្រុនឈាមហើយគឺភាគច្រើនគឺដេកហើយគាត់ទ្រាំខ្លួនខ្លាំងគាត់ឈឺអត់លេងអត់ញ៉ាំអត់អីទាំងអស់តែ Roseola infantome ពេលក្តៅខ្លួនអាចលេងបានពេលដែលប្រើថ្នាំអាចញ៉ាំបានតិចតួចហើយមួយទៀតតកតងនឹងនេះយើងអាចធ្វើបារ៉ា clinic តែមិនពឹងលើផលិតផលផ្លាកែតតែមួយយើងអាច differentiate បានទេព្រោះនៅក្នុង Roseola infantome ក៏អាចមានThrombopenia ដែរហើយមាន neutropenia ដូចគ្នាអញ្ចឹងពេលច្រើនដល់ផ្លាកែតក្រុម200លោកគ្រូគិតថាគ្រុនឈាមមានក្តៅដាក់ថ្នាំអត់ចុះតែកំពិតគឺជា Roseola infantome ដែលអាចជួយមួយទៀតគឺយើងឥឡូវមានតេស្តមួយដែលអាចប្រើបានទលំទលាយគឺ serology NS1 ទោះជាវា sensitivity របស់វាមិនបាន 100% វាត្រឹម80ទៅ90%ក៏វាអាចជួយយើងបានខ្លះដែរអញ្ចឹងវិធី differentiate គឺលោកគ្រូពឹង serology ជាមួយនឹង clinical ហើយមួយទៀតពេលដែលចេញរ៉ាស់ភាគច្រើនលោកគ្រូច្រើនតែប្រកែកគ្នាថាអានឹង Rubella អានឹង Roseola អានឹង Rubella យើងបាក់ថាដែរព្រោះក្តៅខ្លួនក៏ដូចគ្នាប្រើថ្នាំអត់ចុះក៏ដូចគ្នាហើយកទួលចេញសឹងតែស្រៀងគ្នាអីដែលខុសគ្នាគឺអាចកទួលនៅក្នុងកក palette នេះគេហៅ Nagayama spot ជាមួយនឹងអា Kushner អាមួយជាចុចក្រហមដូចពីបារ៉ាអាមួយជាពងក្រហមនៅលើ palette ខាងក្នុងហើយភាគច្រើនពេលដែលគ្រូអ្នកគ្រូជួបអាហ្នឹងគឺឲ្យតែឃើញពងក្រហមកទួលក្រហមគឺដឹងតែអង្គទេយោតិចហើយអាហ្នឹងអញ្ចឹងតែកំពិតអាហ្នឹងគឺជា file គេរិះសុងមួយផុស Roseola ឬក៏ Rubella ដែលមិនត្រូវការប្រើអង្គទេយោតិចទេហើយគោលការណ៍ក្រសួងថ្មីក៏គេកាត់បន្ថយនៅគេហៅ antimicrobial resistant ដែរអញ្ចឹងយើងអាចកាត់បន្ថយប្រើអង្គទេយោតិចបានក្នុងករណីហ្នឹងអញ្ចឹងខ្ញុំគ្រាន់តែជូនជាអនុសាសន៍ខ្លះៗជូនដល់លោកគ្រូព្រោះនេះជាជំងឺគិតទៅវាស្រាលដែរមិនគេងពេទ្យទេក្តៅខ្លួន2ថ្ងៃទៅផ្ទះបើកថ្នាំមកវិញជាបាត់អញ្ចឹងបាទអញ្ចឹងសូមអរគុណលោកគ្រូរតនាបាន present បាទសូមបង្ហាញសំណួរក្នុង Zoom គាត់លោកគ្រូលេងបណ្ណាគាត់សួរថា February seizure អាចកើតនៅលើក្មេងក្រោម5ឆ្នាំគាត់សួរថាមិនបាន specify ជាមួយ Roseola infantome ដោយសារ case នេះជា case Roseola infantome អញ្ចឹងមានថាក្តៅខ្លួនក្មេងក្តៅខ្លួនខ្លាំងវាអាច complication ប្រកាច់ដូចតែគ្នាទេលោកគ្រូចំពោះ viral index ផ្សេងក៏អាចប្រកាច់ដូចគ្នាដែរបាទលោកគ្រូមានអីបន្ថែមបាទអរគុណចំពោះលោកគ្រូលេងវណ្ណាដែលបានសួរក្នុងសំណួរនេះល្អកុំពុក្នុង February មិនក៏និយាយក្នុង Roseola តែយើងត្រូវចាំថា clinical sign for Roseola infantome មួយគឺក្តៅលើ39កន្លះអញ្ចឹងធម្មតាក្មេងទាំងឡាយទៅក្តៅលើ38កន្លះគឺគាត់ប្រឈមនឹងការប្រកាច់នៅពេលគាត់អាយុក្រោម5ឆ្នាំអញ្ចឹងរឿងអីដែលយើងអាចលើកយកកុំពុក្នុង February ក្នុង Roseola បានបើសិន Roseola infantome មានក្តៅ39ដល់ 39.5 មកអញ្ចឹងអានេះយើងត្រូវតែនិយាយព្រោះជា complication មួយដ៏សំខាន់ក្នុង Roseola infantome ដែលត្រូវគ្លីកទៀតបញ្ជូនទៅមន្ទីរពេទ្យថ្នាក់ជាតិឬក៏ត្រូវឲ្យសម្រាប់ពេទ្យនៅ ICU បាទខ្ញុំគិតថាការឆ្លើយនេះប្រហែលជាអាច
ជួយគាត់បានខ្លះចាអរគុណច្រើន មួយទៀតពីដូចគ្រូអ្នកគ្រូឌៀមដានីគាត់សួរថាធ្វើម៉េចដឹងថាបានវ៉ាក់សាំងឬនៅជំងឺនេះខ្ញុំសាកល្បងឆ្លើយជំងឺនេះអត់មានវ៉ាក់សាំងការពារទេលោកគ្រូអ្នកគ្រូយើងរាល់ថ្ងៃថ្នាក់ជាតិមានតែ MMR ទេចំពោះ Rosaline Pentome នេះគឺអត់មានវ៉ាក់សាំងទេហើយអីដែលខ្ញុំបានអានវ៉ាក់សាំងសម្រាប់ Rosaline Pentome នេះគឺគេអត់ធ្វើដោយសារជំងឺនេះគឺជាជំងឺស្រាលអត់ត្រូវការសម្រាប់ពេទ្យបានលើកឡើងអញ្ចឹងហើយវាកើតហើយវាបាត់ទៅវិញទេលោកបាទអរគុណអ្នកគ្រូដានីគិតថាលោកគ្រូរតនាគាត់ឆ្លើយត្រូវហើយព្រោះ Rosaline and Phantom អត់មានវ៉ាក់សាំងទេគាត់ប្រហែលជាច្រឡំមួយ Rubella មិនមានវ៉ាក់សាំងនៅក្នុងកម្មវិធីថ្នាក់ជាតិហើយចង់ differentiate Rubella មួយ Roseola ស្រួលឥឡូវយើងក្នុងកម្មវិធី surveillance post vaccination ពេលដែលមានក្តៅខ្លួនចេញទទួលក្រហមតាក់ទងទៅកម្មវិធីថ្នាក់ជាតិខាងឆ្នាំបង្ការគេនឹងចុះមកបូមឈាមហើយគេផ្ញើលទ្ធផលឈាមហ្នឹងទៅមន្ទីរពិសោធន៍ការថ្នាក់ជាតិដើម្បីរោគវិនិច្ឆ័យ Rubella ព្រោះអាហ្នឹងគេដើម្បី surveillance efficacy post vaccine MO អញ្ចឹងណាតែសម្រាប់ក្នុងកម្មវិធីថ្នាក់ជាតិយើងមាន MO ឯងមានតែមួយឯង MAM មួយ Rubella មើលយើងអត់មាន Orion ទេសំទោសមិនម៉ាំទេ Measles មួយ Rubella យើងអត់មាន Orion ទេ Orion មានក្នុងឯកជនអញ្ចឹងហើយបើគាត់មានលទ្ធភាពគាត់អាចបូមឈាមមើល Rubella ខ្លួនឯងក៏បានដែរមើល serology IgG IgM នៅ labo ឥឡូវមានច្រើនដែរបាទសូមអរគុណបាទបន្តទៀតខាងលោកគ្រូអូមេតាគាត់សួរថា Rosaline Pentome នោះមានឈ្មោះជាភាសាខ្មែរអត់ដូចអ្នកគ្រូកបសនិចដែរគាត់សួរដូចគ្នាបាទខ្ញុំសាកល្បងឆ្លើយដោយសារជំងឺនេះអត់មានឈ្មោះជាភាសាខ្មែរទេលោកគ្រូជំងឺនេះបាទហើយយើងព្យាយាមបញ្យល់ឪពុកម្ដាយអូច Rubella អត់មានខ្ញុំព្យាយាមបញ្យល់ឪពុកម្ដាយរាល់ដងគឺគាត់ប្រាប់គាត់ថាអាហ្នឹងជំងឺស្តៀងស្អូចតែស្រាលជាងហើយពេលដែលចេញរះនេះគឺវាជីហើយមិនលេងធម្មតាគ្រាន់ឲ្យគាត់តាមដានប៉ុណ្្នឹងឯងបាទលោកគ្រូហៅស្អូចតែស្អាតមើលសម្រាប់ខ្ញុំតាមត្រង់អត់មានជំងឺហៅខ្មែរពេលដែលជួបជំងឺនេះខ្ញុំប្រាប់ថាបងប្អូនស្អូចបាទមានអ្នកខ្លះហៅអុចតូចអ្នកខ្លះហៅអុចក្រហមអ្នកខ្លះហៅបងប្អូនកជ្រិលតែខ្ញុំភាគច្រើនខ្ញុំហៅបងប្អូនស្រួយតែនេះភាសាតាមលោកគ្រូអ្នកគ្រូម្នាក់តែថាឲ្យសួរខ្ញុំមានភាសាផ្លូវការថ្នាក់ជាតិចេញជាវិជ្ជានឹងក្រុមអត់មាននេះហ៎បាទដូចជាអស់ហើយអត់មាននេះទៀតទេចដូនមួយស្អូចក៏បានមិនជាបញ្ហាបងបាទអញ្ចឹងសូមអរគុណលោកគ្រូអ្នកគ្រូបទបង្ហាញផលលោកចាមដិតតុនរតនាសូមបញ្ចប់តែត្រឹមនេះសូមជូនពរលោកគ្រូអ្នកគ្រូគ្រប់សុខភាពបាទជាបន្តសូមអញ្ជើញតំណាងក្រុមហ៊ុន Mega បាទធ្វើបទបង្ហាញពីផលិតផលដែលមានរយៈពេល10នាទីចាអញ្ចឹងជាដំបូងសូមគោរពជំរាបសួរលោកស្រីថារាចាវិជ្ជបណ្ឌិតដែលមានវត្តមាននៅទីនេះក៏ដូចជានៅក្នុងប្រព័ន្ធ Zoom ផងដែរចានាងខ្ញុំឈ្មោះរស់ស្រីលក្ខជាអសតការីតំណាងឲ្យ Labo Dr. Reddy ដែលលក់នឹងចែកចាយដោយក្រុមហ៊ុន Mega ចានៅក្នុងថ្ងៃនេះដែរនាងខ្ញុំសូមបង្ហាញតាក់ទងជាមួយនឹងផលិតផលរបស់ Labo Dr. Reddy ចាដែលលោកគ្រូអ្នកគ្រូប្រហែលជាបានស្គាល់ភាគច្រើនដែលយើងមានថ្នាំបញ្ចុះសម្ពាធឈាមចាដូចជាឱសថ Stamlo ក៏ដូចជាឱសថ Enam ក៏ដូចជា Resilo ហើយថ្មីនេះដែរយើងបាននាំចូលនៅឱសថតាក់ទងជាមួយនឹងពពួក Anticoagulant ដែលមានឈ្មោះថា Rivaroxaban ក៏ដូចជា Genesaban ផងដែរចាអញ្ចឹងថ្ងៃនេះដែរខ្ញុំចង់បង្ហាញជូនលោកគ្រូអ្នកគ្រូតាក់ទងជាមួយនឹងឱសថបញ្ចុះសម្ពាធឈាមដែលមានឈ្មោះថា Resilo ដែលជាឡូសតង់លេខ25និង50មីលីក្រាមផងដែរចាដោយលោកគ្រូអ្នកគ្រូជ្រាបហើយឱសថ Resilo ស្ថិតនៅក្នុងក្រុម ARB ដែលខាង Dr. Reddy យើងមាន2លេខគឺ Resilo លេខ25ក៏ដូចជា Resilo លេខ50ផងដែរចាដែលក្នុងអបគឺមាន20គ្រាប់ចាហើយតម្លៃសមរម្យអាចឲ្យលោកគ្រូអ្នកគ្រូទទួលយកបាន
ចាហើយតើតើជាមួយនឹងការប្រើប្រាស់តើតើទៅលើអក្សររេស៊ីឡូគឺលោកគ្រូអ្នកគ្រូអាចប្រើទៅលើអ្នកជំងឺដែលគាត់មានបញ្ហាលើសម្ពាធឈាមក៏ដូចជាអ្នកជំងឺដែលមានបញ្ហាលើសម្ពាធឈាមហើយគាត់មានលេសបង់ទ្រីគីឡាហើយប៉ូត្រូភីផងដែរចាក៏ដូចជាទៅលើអ្នកជំងឺដែលគាត់មានជំងឺdiabetic nephropathy ចាក៏លោកគ្រូអ្នកគ្រូអាចជ្រើសរើសអក្សររេស៊ីឡូក្នុងការប្រើប្រាស់បានដែរចាសម្រាប់សហគមន៍អឺរ៉ុបវិញគឺគេប្រើប្រាស់អក្សររេស៊ីឡូជាជម្រើសទី2ក្នុងការព្យាបាលទៅលើអ្នកជំងឺដែលគាត់មាន chronic heart failure ចាដោយសារតែគាត់ប្រើប្រាស់ក្រុម ACE ទៅមិនទទួលបានជោគជ័យដោយសារតែវាមានបញ្ហាក្អកខ្លាំងពេកអញ្ចឹងលោកគ្រូអ្នកគ្រូអាចជ្រើសរើសអក្សររេស៊ីឡូក្នុងការព្យាបាលទៅលើអ្នកជំងឺដែលគាត់មានបញ្ហា chronic heart failure ចាហើយតកតងជាមួយនឹង mode action របស់ Labo Dr. Reddy ដែលយើងមានថ្នាំទាំងពីរក្រុមហ្នឹងលោកគ្រូអ្នកគ្រូគឺមានក្រុម ARB ក៏ដូចជាក្រុម SEI ចាមានទាំងឱសថ ENAM ក៏ដូចជាឱសថ Resilo ផងដែរចាហើយនៅក្នុងឱសថResilo គឺលោកគ្រូអ្នកគ្រូជ្រាបហើយថានៅក្នុងក្រុម ARB ដែលមានសាតង់ហ្នឹងចាតែយើងឃើញថា Resilo ដែលជាឡូសាតង់ហ្នឹងមិនត្រឹមតែព្យាបាលទៅលើអ្នកជំងឺដែលគាត់មានបញ្ហាលើសម្ពាធឈាមទេលោកគ្រូអ្នកគ្រូអាចប្រើទៅលើអ្នកជំងឺដែលគាត់មានបញ្ហា heart failure សោយបេះដូងហ្នឹងចាទៅលើអ្នកជំងឺដែលគាត់មាន diabetic nephropathy ហើយនឹងការពារទៅលើ stroke បានទៀតចាអញ្ចឹង indication របស់អក្សរ Resilo គឺវាបានច្រើនមិនត្រឹមតែបានទៅលើបញ្ហាលើសម្ពាធឈាមទេលោកគ្រូនឹងបានទៅលើតាក់ទងជាមួយនឹង heart failure diabetic nephropathy និង prevent ទៅលើ stroke ទៀតចាចាហើយតកតងជាមួយនឹងអក្សរ Resilo គឺអាចប្រើប្រាស់ទៅលើអ្នកជំងឺដែលគាត់មាន metabolic syndrome ដែលលោកគ្រូអ្នកគ្រូជ្រាបហើយ metabolic syndrome គឺអ្នកជំងឺគាត់មកទាំងអស់ហ្នឹងគឺមានទាំងលើឈាមទាំងនោមផ្អែមខ្លាញ់រោមក្បាលពោះតកតងជាមួយនឹង high triglyceride ក៏ដូចជា low HDL cholesterol ហ្នឹងផងដែរចាអញ្ចឹងលោកគ្រូអ្នកគ្រូអាចជ្រើសប្រើប្រាស់ឱសថ Resilo ក្នុងការព្យាបាលទៅលើអ្នកជំងឺដែលមាន metabolic syndrome ហ្នឹងបានចាដោយសារតែឱសថ Resilo គឺជាឱសថមួយដែលពេលដែលយើងប្រើប្រាស់ទៅធ្វើឲ្យសេរ៉ូម adiponectin ហ្នឹងគឺកើនឡើងចាគឺមានតែឡូសាតង់មួយឯដែលធ្វើឲ្យ adiponectin ហ្នឹងកើនឡើងហើយ adiponectin ហ្នឹងគឺជាអាមីណូអាស៊ីត collagen ដែលលេខរបស់វាលេខ244ដែលបញ្ចេញដោយ Chilica adipocyte របស់យើងហ្នឹងចាហើយតួនាទីរបស់វាគឺជួយប្រឆាំងជាមួយនឹងការរលាកនិងធ្វើឲ្យអាំងសាលីនដែលចេញមកហ្នឹងសង់ស៊ីបបានល្អក្នុងការចាប់យកជាតិស្ករទៅប្រើប្រាស់ចាហើយនេះគឺជា mode action តាក់ទងជាមួយនឹង pathology ទៅលើ metabolic syndrome ដែលឱសថ Resilo control ចាគឺតាក់ទងជាមួយនឹងបញ្ហាបញ្ចុះសម្ពាធឈាមតាក់ទងជាមួយនឹងកាត់បន្ថយ visceral fat ក៏ដូចជា improve ទៅលើ insulin និងកាត់បន្ថយទៅលើ fasting blood glucose ផងដែរចាអញ្ចឹងជាសរុបមកវិញលោកគ្រូតាក់ទងជាមួយនឹងឱសថ Resilo គឺយើងអាចការពារលើសពីការគ្រប់គ្រងសម្ពាធឈាមបានយ៉ាងល្អជាពិសេសទៅលើអ្នកជំងឺដែលគាត់មានបញ្ហា chronic heart failure ដែលជំរាបជូនលោកគ្រូអ្នកគ្រូមិញហ្នឹងចាហើយឱសថ Resilo គឺយើងមាន2លេខចាគឺលេខ25និងលេខ50មីលីក្រាមចាចាហើយក៏ដូចជាខាង Dr. Reddy មានថ្នាំបញ្ចុះសម្ពាធឈាមក្រុមផ្សេងៗទៀតដែរលោកគ្រូគឺឱសថ Stamlo ដែលជាឱសថមួយមានវត្តមាននៅលើទីផ្សារប្រជាជាតិកម្ពុជាជិត30ឆ្នាំទាំងគុណភាពរួមទាំងតម្លៃជាពិសេសយើងមាន guideline ធំទូទាំងសកលលោកគាំទ្រតាក់ទងជាមួយនឹងឱសថ Stamlo ផងដែរចានឹងមានឱសថតាក់ទងជាមួយនឹងក្រុម SEI យើងមាន ENAM ចាដែលជា Enalapril លេខ10មីលីក្រាមល្អសម្រាប់អ្នកជំងឺដែលមានបញ្ហាលើសម្ពាធឈាមក្រោមវ័យ55ឆ្នាំចាលេខបានមកលេខបានចាហើយបើសិនជាលោកគ្រូអ្នកគ្រូអាចប្រើប្រាស់តែ monotherapy អត់ចោះសម្ពាធឈាមបានល្អលោកគ្រូអ្នកគ្រូអាចប្រើ B therapy យើងអាចប្រើប្រាស់ឱសថ Stamlo បូកជាមួយនឹង ENAM ឱសថ Stamlo បូកជាមួយនឹង Resilo ចាលើកលែងតែ ENAM អត់អាចបូកជាមួយនឹង Resilo បានទេដោយសារវាស្ថិតនៅក្នុង system រ៉ាស់ដូចគ្នាចាហើយតាក់ទងជាមួយនឹងឱសថផ្លាគ្រីលដែលជា clopidogrel ដែលជួយលោកគ្រូអ្នកគ្រូកាត់បន្ថយការកកស្អិតផ្លាកែតនៅក្នុងសរសៃឈាមចាដែល Dr. Reddy យើងមានផ្លាគ្រីលដែលជា clopidogrel លេខ75មីលីក្រាមផងដែរក្នុងមួយប្រអប់គឺមាន23គ្រាប់ចាហើយនឹងក៏តាក់ទងជាមួយថ្នាំបរិយាឈាមដែរយើងមានអង្គទីកូអាកាឡិនគឺពពួក Rivazoret លេខ10 15និងលេខ20ផងដែរចាដែលអាចជួយការពារនិងទប់ស្កាត់ទៅលើអ្នកជំងឺដែលគាត់មាន DVT ក៏ដូចជា PE ផងដែរចានឹងមានពួក Apisaben ដែរលោកគ្រូយើងមាន Genisaben លេខ2.5ក៏ដូចជា5មីលីក្រាមផងដែរចាហើយការការពារក៏ដូចជាការព្យាបាលទៅលើ DVT និង PE ដូចគ្នាចានេះតទៅជាមួយនឹង indication ទៅលើ Apisaben និង Rivaroxaben ចាហើយនឹងឱសថចុងក្រោយមួយទៀតគឺយើងមានឱសថ Omes ដែលជា Omeprazole លេខ20មីលីក្រាមដែលលោកគ្រូអ្នកគ្រូប្រហែលជាស្គាល់ដែរ
Con đã chụp bắn cho vào thang quật mình lụ tế dương chặt vào đám hết anh ấy biết đâu nè không càng là cao vì mình họ ô chạy là các cô các cháu nó vô cảnh học nhà trên con có thật con đây à ta đi ai trong nó nó thấy người có Tô quen học về cơ về rồi hàng cây khi được ăn nhiều hơn lên khi đơn là đến tôi sẽ có nó tô rất là nhiều rồi một người khác của anh cho nên trên hay là được ăn qua thứ còn tên có mặt trong lại cho trả tính là được thì thôi mà sự yêu còn ở khác mà còn sau rồi mai mai ở đây ở những xe đó tôi yêu chuyện này
Người ngài thấy đây là người thì thấy tôi thì tôi buồn thì là với cả đồ sạc thì mình chỉ buồn nhưng mà tôi cảm thấy là đi trong đường tôi ra được cái phía đó còn một gì rồi đấy tôi bảo tôi nó là sẽ nó sẽ tôi cũng không biết cái cho nên là tôi đã ở rất lâu rồi tôi ở rồi mà cái sao mà cũng là có chết tôi những cao hết tôi ở đó cái điều mà người ta dùng ta là không tôi hết lời một viên cho nên còn nhớ còn em chơi rồi chơi đấy nghe hắn với còn tất cả để mà còn một cái phải cái điều là thì đó là chân số một tôi vừa nghĩ là ấy mà là trong này là cái sẽ ô một số cao xuyên quan cao xuân rồi quá không thực sự tốt có ăn rồi thế là tôi có ăn được nhiều rồi mà phải đi quay rồi sự cho cái nó phải là con đi rồi hai năm rồi còn lúc đi chẳng hạn ai về rồi mát không biết chạy rồi được cái trong ca tiếp rồi đấy còn càng rồi thì mình rồi mong khổ rồi vợ chung mong khổ nhiều rồi mong khổ nhiều vợ chung trong làm hộ sinh họ nhì đó rồi quan rồi hồi trái và sân chịu quan rồi thì là chẳng phải cắt con rồi xong kinh về đấy nó cao một xíu mình tin á ông tin chút nhưng một đôi ba cái còn thấy mình tập ba ấy có sự liên quan là cố mai còn mình cuối là những cái còn đang thấy còn gì hay không biết gì rồi ta sắp xếp gì rồi theo ở đây thì ai là thằng chị mà thời nó một thế mai có sao nhiên rồi hết sẽ được chạy đây chạy từ bò từ đây đó mai nó thả quê con chặt lên từ bò từ đây á con biết thầy vừa ở đây xí ngon quá mình nhớ là nó được thêm vàng này là con ở bên này rồi đang coi được mình con rơi sao đâu một vàng con rơi cho cái một ngày mà tìm ra đến một số là một ao sẽ lên cho cái không hậu soạn ngoài lớp kia là lớp ở đây là đâu đây nó đây ông ấy đi còn đi ra mình thấy nó là gì nhìn mình ẩu giấy ẩu thành hồ giấy là ông đây Việt Nam nó lại nằm đây
đây là hai mươi bạn đang đây đâu mà bạn hai mươi bạn mà phát đồ mình xin đấy mình nhìn cái mà anh cứ đồ này đây là đây bây giờ ta cũng có đồ rồi phải không phải mình sản ca nói cái cô ca nói và cô là ta ơi trong một cái sở người thằng cô khác nhưng con số là bao nhiêu con học nhà quá con nhà quan nữa no fair out. Probably what range that nó về xuống cái đưa xuống rồi cái con gì logo sport rồi bài luôn
Cho nên là nắm sơ con sư chuột thèm ngay đấy thôi lên lại mong được thi lên ấy hơi mình đây bằng sạc máy ấy